ត្រីឈានចូលមកមនុស្សលោកចូលនិន្ទ្រីខំផ្លែតែរូបពុំងារនិន្ទ្រីមិនលក់ឬស្រីអូនអង្គុយតែម្នាក់ឯងដូចចំបែងហាងរតីបងនឹងជូនជាតន្ត្រីគុំគិតអីរឿងសោកាគេទៅយុគហើយទៅនៅខ្វាយខ្វល់ដល់ណាគេទៅជីវ៉ាគេកាយហាត់ថារៀមរាបំពេចំបែងហាងរតីសូមនឹងនួនស្ដាប់តន្ត្រី